នៅថ្ងៃទី15ខែឧសភាដដែលបាទមានអត្តពលិកចំនួន3ប្រភេទកីឡាទៀតបានចាក់ចែងពីមាតុភូមិដើម្បីចូលរួមការប្រកួតកីឡាស៊ីហ្គេមរួមមានក្រុមកីឡាវូវៀតណាមបាទកីឡាវូស៊ូនិងក្រុមកីឡាកងគួកដើម្បីចូលរួមការប្រកួតនៅពេលឆាប់ឆាប់ខាងមុខប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នៅក្នុងអត្តពលិកទាំង3ប្រភេទដែលធ្វើដំណើរចូលរួមប្រកួតហើយបានមកដល់ទីតាំងដោយសុវត្ថិភាពក្រោមការធ្វើដំណើរតាមជើងហោះហើរពិសេសបាទរបស់ក្រុមហ៊ុន Cambodia Airways ក្រោមការយកចិត្តទុកដាក់ដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបដិតិជួនសែននាយករដ្ឋមន្ត្រីនៃប្រជាជនចក្រកម្ពុជាយើងឃើញថាកីឡាវូវៀតណាមគឺជាប្រភេទកីឡាមួយដែលទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់បងប្អូនប្រជាពលរដ្ឋត្បិតតែវូវៀតណាមគឺជាប្រភេទកីឡាមានសក្តានុពលខ្ពស់របស់កម្ពុជានៅក្នុងការស្វែងរកមេដាយនៅក្នុងយុទ្ធនាការនេះឃើញថាវូវៀតណាមបានបញ្ជូនកីឡាករកីឡាការនីរបស់ខ្លួននឹងរហូតទៅដល់18រូបដើម្បីចូលរួមការប្រកួតកីឡាស៊ីហ្គេមហើយនៅក្នុងចំណោមកីឡាករកីឡាការនីវូវៀតណាមទាំងអស់នេះបាទអ្នកគ្រប់គ្រងជាពិសេសប្រជាពលរដ្ឋគឺមានក្តីរំពឹងក៏ដូចជាមានសុទិនធននិយមខ្ពស់ថានឹងអាចស្វែងរកមេដាយជូនជាតិបន្ថែមឲ្យកាន់តែច្រើនជាពិសេសគឺមេដាយមាសផ្ទាល់តែម្ដងតែបាត់តែវូវៀតណាមកម្ពុជាកន្លងមកគឺធ្លាប់បានសម្រេចនៅសមិទ្ធផលបាទល្អប្រសើរច្រើនមែនទែនជាពិសេសនៅក្នុងការប្រកួតបាទជើងឯកពិភពលោកដែលទទួលបាននៅមេដាយមាសមេដាយប្រាក់បាទជាច្រើនរួចមកហើយការពីពេលថ្មីថ្មីកន្លងទៅបាទសូមបញ្ជាក់ថាការប្រកួតកីឡាស៊ីហ្គេមលើកទី31នៅទីក្រុងហាណូយគឺត្រឹមថ្ងៃទី15ខែឧសភាឃើញថាម្ចាស់ផ្ទះវៀតណាមកំពុងតែឈរកំពូលតារាងមេដាយបណ្ដោះអាសន្នដែលបាត់ដែលគិតត្រឹមយប់ថ្ងៃទី15នោះបាទវៀតណាមគឺរកបានមេដាយសរុបរហូតទៅដល់152គ្រឿងដែលរួមមានមេដាយមាសបាទ65មេដាយប្រាក់46និងមេដាយសំរឹទ្ធ41ខណៈដែលថៃគឺឈរនៅលេខរៀងទី2ដណ្ដើមបានមេដាយមាសបាទ24មេដាយប្រាក់23និងមេដាយសំរឹទ្ធ41ខណៈដែលហ្វីលីពីនគឺតាមពីក្រោយឈរលេខ3គឺដណ្ដើមបានមេដាយមាស20គ្រឿងមេដាយប្រាក់27គ្រឿងនិងមេដាយសំរឹទ្ធ32គ្រឿងរួមជាមួយនឹងហ្វីលីពីនឈរលេខ4ឈ្នះមេដាយសរុប64គ្រឿងម៉ាឡេស៊ីឈរលេខ5ឈ្នះមេដាយសរុប58គ្រឿងសិង្ហបុរីឈរលេខរៀងទី6បាទឈ្នះមេដាយសរុប51គ្រឿងម៉ាឡេស៊ីឈរលេខរៀងទី7ឈ្នះមេដាយសរុប18គ្រឿងខណៈដែលកម្ពុជាគឺឈរនៅលេខរៀងទី8បណ្ដោះអាសន្នដោយដណ្ដើមបានមេដាយមាសបាទ1គ្រឿងមេដាយប្រាក់4គ្រឿងនិងមេដាយសំរឹទ្ធ9គ្រឿងសរុប14គ្រឿងឈរនៅលេខរៀងទី8លើបាទប្រទេសប្រ៊ុយណេឡាវហើយនិងទីម័កខាងកើតតាមរយៈនេះគឺជាលទ្ធផលបណ្ដោះអាសន្នសម្រាប់តារាងមេដាយនៅក្នុងការប្រកួតកីឡាស៊ីហ្គេមហើយយើងជឿជាក់ថាការប្រកួតនៅសេសសល់ច្រើនថ្ងៃទៀតហើយកម្ពុជាក៏ដូចជាកីឡាករកីឡាការនីផ្ទាល់នឹងមានលទ្ធភាពក៏ដូចជាការខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីស្វែងរកនៅឧត្តមភាពក៏ដូចជាការប្រកួតប្រជែងដណ្ដើមមេដាយជូនជាតិបន្ថែម